តែឥឡូវខ្ញុំមកចេញពីវីដេអូស្រុកតែឥឡូវយើងសម្បត្តិសនាការនេះបាទគឺមានមីពីចប់ហើយដាក់ចូលនេះនេះដៃជួយមកដែរខ្ញុំដាក់ចូលនេះ OK តិចតិចវាដាក់ចូលអស់ទៅហើយគ្រឿងมันដូចជា3កញ្ចប់3កញ្ចប់ខ្ញុំយកចាក់ចោលអស់ខ្ញុំយកអានេះចាក់ក្នុងនេះមកអ្នកគ្នាឃើញខ្ញុំប្រើចង្ក្រាននេះមកចង្ក្រាននេះវាមានផ្ទះចង្ក្រាននេះវាអស់តបបងនេះយកមកអស់ហើយ3ចប់3ចប់អ្នកគ្នាមកហូបមួយខ្ញុំហ្នឹងជួយមកឥឡូវបើកទូថតមកយក hot dog នេះ hot dog មានមួយហ្នឹងហើយយើងយកមួយបាយកុំយកច្រើនពេកចែកមកជួយមកឥឡូវសុំយក hot dog ចេញថាបាំងមានមិន hot dog នេះហៅស្អីគេហើយនេះគឺមិនហៅស្គាល់ដែរឥឡូវតាក់យើងពុះហើយណាចាំឲ្យធ្វើទីលោកដៃចូលអាមេដៃជួយមកដល់បិទកាមេរ៉ាស្រុះដាក់មីចូលនេះហើយពុតចោលបាក់ពឹងបានហើយគូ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 បានតែដាក់អីថែមនេះដាក់អីថែមឆ្ងាញ់ទេហើយទៅបើអ្នកគ្នាជួយចិត្តហើយដូចមីខ្ញុំដូចឆ្នេះនិយាយទៅគាត់ដាក់កសសិនមានចកាយកកស100ទេជួយម៉ែវាផ្លាក់ដៃ overing យូរតិចបានគ្នាឥឡូវយើងយកមីពីក្នុងនេះយកដាក់ចូលក្នុងនេះនេះទឹកគោនេះគឺជាមីស្រស់ហើយអត់តទៅនេះគឺជាបន្លែវាឥឡូវយើងយកក្បិតហាន់ទៅព្រោះយើងកាត់ក្រែងក្បិតហ្នឹងទៅគេប្លុកចោលចុយម្រាយនេះហើយនេះក៏ប៊ុំអ៊ុយស្គ្រឿងយកចាក់ចូលក្នុងទឹកដែលពុះមកឥឡូវយើងស្គប់វីដេអូអ្នកគ្នាជឿតាមខ្ញុំញ៉ាំពួកអសសជាឆ្ងាញ់ទេយើងយកវាពុតចាក់តំណងអ្នកគ្នាយើងធ្វើមកយើងអ្នកចេញដងពេលយប់ហ្នឹងតែមើលឲ្យកំស្រកធ្លាប់បាទមុខម៉ែអើយទៅរកកន្លែងណាទិញបានកន្លែងហ្នឹងតែវីដេអូវាយូរតិចមើលកាត់កាត់ខ្លះហើយឥឡូវប៉ុណ្ណឹងបានហើយយូរចុយម៉ែនេះមកផឹកហើយបានមានមួយចានវាឈ្ងុយឈ្ងុយឥឡូវកូរគ្រីមសិនបាទឥឡូវយើងតេស្តតិចដាក់ចេះ ឃ្លាម៉ោងអានទៅទិញខាងហ្នឹងទៅមិនដឹងទេលើបាក់គោចុយមកហ្នឹងជ្រុះហើយតំណងឆុយមកដាក់ផិតមកញ៉ាំញ៉ាំញ៉ាំចុយមកវីដេអូមានតែប៉ុណ្ណាបានហើយលាកមាត់ហើយ។